សូមពុកម៉ែបងប្អូនចុចពី Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបាននូវហោរាសាស្ត្រព្រមទាំងការទូទាយជាមួយខ្ញុំបាទជារៀងរាល់ថ្ងៃខ្ញុំបាទសូមធ្វើការលំអរកាយគ្រប់និងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនទស្សនិកជនដែលតែងតែនិយមតាមដានស្ដាប់រាល់ការទូទាយនៅហោរាសាស្ត្រជាមួយយើងខ្ញុំតាមបណ្ដាសង្គម Facebook និង YouTube ទាំងអស់ជាទីគ្រប់និងជាទីរាប់អានអញ្ចឹងក្នុងថ្ងៃនេះយើងខ្ញុំនឹងសូមជម្រាបជូននៅនីតិហោរាសាស្ត្រប្រចាំថ្ងៃឆ្នាំទាំង12នៅវេលាថ្ងៃពុធទី28ខែវិច្ឆិកាឆ្នាំ2018ត្រូវនឹងថ្ងៃ600ខែកដិកឆ្នាំចសម្រិតស័កពុរសករាជ2562នៅក្នុងថ្ងៃពុធនេះផងដែរលោកអ្នកដែលកើតនៅក្នុងឆ្នាំជូតឆុងជាមួយឆ្នាំមមីដូច្នេះហើយលោកអ្នកដែលកើតនៅក្នុងឆ្នាំទាំងពីរនេះមិនសូវត្រូវគ្នាទេដូច្នេះសូមឲ្យមានការប្រុងប្រយ័ត្នខ្ពស់ចំពោះគ្នាហើយនៅក្នុងថ្ងៃពុធនេះផងដែរគឺទិវាចរស្ថិតនៅត្រង់ក្បាលទេវតាឲ្យរិទ្ធបើលោកអ្នកធ្វើការសង់ផ្ទះថ្មីឬរៀបមង្គលការនឹងបានកូនប្រុសស្រីបានល្អប្រសើរចំពោះការធ្វើដំណើរទីចិត្តទីឆ្ងាយលោកអ្នកត្រូវមានការប្រុងប្រយ័ត្នខ្ពស់ក្នុងការធ្វើដំណើរដើម្បីកុំឲ្យមានរឿងរ៉ាវប្រការណាមួយកើតឡើងបន្តមកទៀតចូលមកដល់ក្នុងការមើលក្បួនទិសក្នុងការចេញដំណើរប្រកបមុខរបររកស៊ីជួញដូរទីចិត្តទីឆ្ងាយដើម្បីទទួលបានជោគជ័យសិរីមង្គលក្នុងក្រុមគ្រួសារនិងធ្វើអ្វីមួយដើម្បីទទួលបានជោគជ័យនេះសូមពុកម៉ែបងប្អូនមើលទិសដូចខាងក្រោមនេះនៅក្នុងថ្ងៃពុធនេះលោកអ្នកសូមធ្វើដំណើរប្រកាន់យកទិសខាងកើតគឺជាទិសបេះដូងរស់លោកអ្នកធ្វើអ្វីមួយតែងតែទទួលបានជោគជ័យនិងសំណាងល្អប៉ុន្តែលោកអ្នកមិនគួរចរយាត្រាទៅទិសខាងលិចឡើយព្រោះជាទិសអពមង្គលធ្វើអ្វីមួយមិនគប្បីប្រសើរឡើយចំពោះការមើលទំនាយជ័យឬក្នុងការរៀបមង្គលការវិធីសែនព្រេងនិងលេងល្បែងស៊ីសងដើម្បីអង្គុយឲ្យបានស្រីសុខស្ដីជ័យមង្គលឈ្នះអស់មានសត្រូវសូមលោកអ្នកអង្គុយទៅទិសនិរដីរួចលោកអ្នកបែរមុខត្រកទិសពីយប់ទើបមានសុភមង្គលក្នុងក្រុមគ្រួសារទាំងអស់គ្នាបាទចំពោះការមើលក្បួនកាកបាទយាមកលាដែលលោកប្រានបានចងក្រងក្បួនយាមកលានេះដើម្បីចែកជូនទៅកូនចៅចំនួនក្រោយឲ្យបានដឹងថាក្នុងពេលវេលាម៉ោងណាល្អម៉ោងណាមិនល្អនោះក្នុងការជិះដំណើរយប់ថ្ងៃទីចិត្តទីឆ្ងាយដើម្បីទទួលបានជោគជ័យសំណាងល្អលុយកាក់ត្រឡប់មកផ្ទះវិញនោះសូមតាណាស្ដាប់និងមើលម៉ោងដូចតទៅចំពោះម៉ោងយប់ព្រឹកចាប់ពីម៉ោងមនរងាវរហូតដល់ម៉ោង6:30នាទីព្រឹកគឺជាម៉ោង0សំដៅគឺជាម៉ោងផ្នត់0មានន័យថាលោកអ្នកធ្វើអ្វីមួយនៅក្នុងចន្លោះម៉ោងនេះគឺមិនជួបនៅគ្រោះអ្វីឡើយហើយលោកអ្នកក៏មិនជួបនៅសំណាងអ្វីនោះទេចំពោះម៉ោងពេញពន្លឺចាប់ពីម៉ោង6:30រហូតដល់ម៉ោង11:00គឺជាម៉ោង02មានន័យថាគឺជាម៉ោងសុខសាន្តមកលោកអ្នកធ្វើដំណើរទៅណាមកណាគឺមានភាពសុខសប្បាយនៅតាមដងផ្លូវក្នុងក្រុមគ្រួសារត្រជាត្រជុំប្រកបអ្វីមួយតែទទួលបានជោគជ័យចំពោះម៉ោងថ្ងៃត្រង់ចាប់ពីម៉ោង11:00ដល់ម៉ោង2:00គឺជាម៉ោង01មានន័យថាគឺជាម៉ោងគ្រោះកាចលោកអ្នកធ្វើអ្វីមួយក្នុងចន្លោះម៉ោងនេះទាមទារឲ្យមានការប្រុងប្រយ័ត្នដើម្បីកុំឲ្យមានរឿងរ៉ាវកើតឡើងជូនចំពោះអស់លោកអ្នកដូច្នេះលោកអ្នកមិនគួរធ្វើដំណើរទៅទីឆ្ងាយឡើយបើធ្វើដំណើរទៅទីឆ្ងាយសូមឲ្យមានការប្រុងប្រយ័ត្នខ្ពស់ក្នុងការធ្វើចរាចរណ៍ផងដែរចំពោះម៉ោងរសៀលចាប់ពីម៉ោង2:00ដល់ម៉ោង5:00គឺជាម៉ោង04មានន័យថាគឺជាម៉ោងល្អបំផុតក្នុងចន្លោះម៉ោងនេះលោកអ្នកធ្វើអ្វីមួយតែងតែទទួលបានជោគជ័យសំណាងល្អលុយកាក់ចូលហូរហៀនិងរកលុយរកកាក់អ្វីមួយគ្រប់កលៈទេសៈនៃការងារគឺមានភាពសុខសប្បាយទាំងអស់គ្នាចំពោះម៉ោងល្ងាចយប់ចាប់ពីម៉ោង5:00រហូតដល់ម៉ោងចូលគេងគឺជាម៉ោងកាក់កបាទមានន័យថាគឺជាម៉ោងអន្តរាយបើលោកអ្នកធ្វើអ្វីមួយគឺនៅក្នុងថ្ងៃនេះតែនឹងជួបនៅផលលំបាកយីរាំងស្ទះរាល់ការងាររបស់លោកអ្នកដូច្នេះលោកអ្នកត្រូវខិតខំប្រឹងប្រែងធ្វើការងារបន្តទៅមុខទៀតដើម្បីជំនះនៅឧបសគ្គដើម្បីឲ្យការងាររកបានប្រាក់កម្រៃឬក៏មានចំណូលមួយចំនួនត្រឡប់មកវិញដើម្បីចិញ្ចឹមក្រុមគ្រួសារបាទប្រិយមិត្តពុកម៉ែបងប្អូនទស្សនិកជនដែលបានតាមដានស្ដាប់ជាមួយការទូទាយជាមួយក្បួនផ្សេងៗជាមួយខ្ញុំបាទដែលលោកនេះសូមបន្តការតាមដានស្ដាប់នៅក្បួននីតិហោរាសាស្ត្រឆ្នាំ2012នៅវេលាថ្ងៃពុធទី28ខែវិច្ឆិកាឆ្នាំ2018ថាតើនៅក្នុងថ្ងៃនេះរាសីរបស់ពុកម៉ែបងប្អូនមានការប្រែប្រួលទៅជាយ៉ាងណានោះសូមតាមដានជាមួយយើងខ្ញុំហើយក៏សូមចុចពាក្យសាធុទីណាដើម្បីទទួលបានសំណាងល្អទាំងអស់គ្នាឥឡូវនេះសូមតាមដានស្ដាប់ដូចតទៅ
បាទចំពោះពុំមកបងប្អូននៃកើនៅក្នុងឆ្នាំជូររិស័យនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែតនៅក្នុងថ្ងៃនេះដួងរិស័យរបស់លោកអ្នកនៅតែល្អប្រសើរដដែលទេម្ល៉េះហើយទោះបីលោកអ្នកធ្វើអ្វីមួយឃើញថាមានការជឿនលឿននិងហុចផលមកវិញក្រយទីកក់ក្ដៅផ្លូវចិត្តនៅខែនេះទោះបីដួងរិស័យស្ថិតនៅលើដំណើរជីវិតរដិបរដប់ដោយសារដួងរិស័យស្រត់ចុះពិតមែនប៉ុន្តែនៅក្នុងថ្ងៃល្អបើលោកអ្នកខិតខំពុះពៀកិច្ចការងារនោះឃើញថាតែងតែដំណើរការទៅមុខជានិច្ចសម្រាប់លោកអ្នកប្រកបមុខរបររកស៊ីជួញដូរក្នុងថ្ងៃនេះវិញទោះបីលោកអ្នកជួញដូរទីចិត្តទីឆ្ងាយមិនថាផ្លូវគោកផ្លូវទឹកក្តីតែនៅហុចផ្លែផ្កាមកវិញក្រញទីកក់ក្ដៅផងដែររីឯសម្ព័ន្ធសេចក្តីស្នេហាប្រុសស្រីកុំចង់មានចិត្តរេព្រោះតែឃើញអ្នកថ្មីនាំមកនៅរឿងរ៉ាវសោកការនៅពេលក្រោយចំពោះលោកអ្នកដែលកើតនៅក្នុងឆ្នាំឆ្លូវរិស័យនៅក្នុងថ្ងៃនេះគឺស្រត់ចុះនៅក្នុងថ្ងៃនេះលោកអ្នកមានការបំពេញកិច្ចការងារអ្វីមួយគឺមិនអាចធ្វើប្រហែសឬធ្វើទាំងមិនស្វែងរកភាពរីកចម្រើនបានឡើយបើពុំនោះទេដំណើរជីវិតរបស់លោកអ្នកនឹងបានជួបផលលំបាកនៅគ្រាខាងមុខណាមួយជាពំខានការរស់នៅក្នុងរោងគ្រួសារមានភាពសុខដុមនិងកំពុងសោកស្ដាយប្រពៃចំពោះការប្រកបមុខរបររកស៊ីជួញដូរទីចិត្តទីឆ្ងាយអរប្រយ័ត្នបន្តិចព្រោះសម្បូរក្រុមមនុស្សបោកប្រាស់ច្រើនហើយការជួញដូរទីចិត្តនឹងការរកផលចំណូលជួបការលំបាកបន្តិចហើយអ្នកខ្លះរកបង្គ្រប់ឆ្នាំងបាយសឹងមិនគ្រាន់ផងរីបញ្ហាគូក្រងប្រៃប្រពន្ធគូស្នេហ៍ប្រុសស្រីមានភាពស្រស់ស្រាយប្រៀបបានបីដូចត្រីក្នុងទឹកនារដូវខែវស្សាបាទចំពោះលោកអ្នកដែលកើតនៅក្នុងឆ្នាំខាលទីណារិស័យនៅក្នុងថ្ងៃនេះគឺឡើងខ្ពស់ត្រដែតនៅក្នុងថ្ងៃនេះរិសាដួងរិស័យឡើងខ្ពស់ដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក៏ដោយគឺឃើញថាមានការជឿនលឿននិងហុចផលមកវិញក្រញទីកក់ក្ដៅនៅក្នុងថ្ងៃនេះទោះបីលោកអ្នកស្ថិតនៅលើដំណើរជីវិតរដប់ដោយសារដួងរិស័យស្រត់ចុះប៉ុន្តែនៅក្នុងថ្ងៃពុធនេះដួងរិស័យបានងើបឡើងខ្ពស់ដូច្នេះលោកអ្នកនឹងខិតខំពុះពៀកិច្ចការងារនោះឃើញថាតែងតែដំណើរការទៅមុខជានិច្ចសម្រាប់លោកអ្នកប្រកបមុខរបររកស៊ីជួញដូរក្នុងថ្ងៃនេះទោះបីលោកអ្នកជួញដូរទីចិត្តទីឆ្ងាយមិនថាផ្លូវគោកផ្លូវទឹកផ្លូវអាកាសក្តីក៏ទួលបាននៅផ្លែផ្កាមកវិញក្រញទីកក់ក្ដៅរីបញ្ហាសេចក្តីស្នេហាប្រុសស្រីកុំចង់មានចិត្តរេព្រោះតែឃើញអ្នកថ្មីនាំមកនៅរឿងរ៉ាវសោកការនៅពេលក្រោយបាទចំពោះលោកអ្នកដែលកើតនៅក្នុងឆ្នាំថោះរិស័យនៅក្នុងថ្ងៃនេះគឺស្រត់ចុះនៅក្នុងថ្ងៃនេះដួងរិស័យស្រត់ចុះប៉ុន្តែលោកអ្នកធ្វើអ្វីមួយត្រូវចងចាំលោកពាក្យចាស់ដែលបានពោលថាបើលោកអ្នកអង្គុយរងចាំតែជោគវាសនាក៏មិនប្រសើរដែរហេតុដូច្នេះតតែពឹងលើជំហរខ្លួនឯនោះទៅជោគសំណាងធ្លាក់មកដល់ដៃទៅរួចចំពោះលោកអ្នកប្រកបមុខរបររកស៊ីជួញដូរនៅក្នុងថ្ងៃនេះមានការដាច់មួយក្រំបំពេញបំពង់ផងផលចំណូលធំដុំនោះក៏មិនងាយរកបាននឹងជួបផលលំបាកបំផុតនៅក្នុងថ្ងៃនេះរីបញ្ហាសម្ព័ន្ធស្នេហ៍ប្រុសស្រីកំឡោះក្រមុំលោកអ្នកមិនគប្បីបង្កចំនួនបង្កើតរឿងរ៉ាវវិច័យវិច័នឡើយប្រយ័ត្នឥតការអ្វីសោះនាំគេគុំគួនរឿងរ៉ាវណាមួយឈានមកដល់ការបែកបាក់ផងដែរបន្តមកទៀតចូលដល់លោកអ្នកដែលកើតនៅក្នុងឆ្នាំរោងរិស័យនៅក្នុងថ្ងៃនេះគឺឡើងខ្ពស់ត្រដែតនៅក្នុងថ្ងៃនេះលោកអ្នកធ្វើអ្វីមួយតែងមានការរីកចម្រើនលូតលាស់ទៅមុខនិងហុចផលមកវិញល្អជាងផលអាក្រក់ចំពោះលោកអ្នកប្រកបមុខរបររកស៊ីជួញដូរប្រកាសដែលធ្លាប់តែបោហូរឬហោះរំលងពេលនេះអាចឈោងចាប់បានខ្លះវិញហើយក្រៅពីនេះបើលោកអ្នកធ្វើដំណើរកំសាន្តគឺមានតែក្រុមមនុស្សស្វាគមន៍រយៈជានិច្ចរីបញ្ហាសេចក្តីស្នេហ៍ប្រុសស្រីកំឡោះក្រមុំមានការរីកលូតលាស់ទៅមុខនិងកំពុងបើកគេហទំព័រថ្មីសម្រាប់លោកអ្នកផងដែរបាទចំពោះលោកអ្នកដែលកើតនៅក្នុងឆ្នាំអាសាញ់ទីណារិស័យនៅក្នុងថ្ងៃនេះស្រត់ចុះនៅក្នុងថ្ងៃនេះគឺនៅក្នុងហបៅរបស់លោកអ្នកគឺប្រកាសជួបតែបញ្ហាលំបាកនិងបើមានការគិតបញ្ហាអ្វីមួយតែតែជួបនៅការរាំងស្ទះផ្លូវចិត្តច្រើនទៀតផងចំពោះលោកអ្នកប្រកបមុខរបររកស៊ីជួញដូរមានការខ្សត់ខ្សោយក្នុងការរកផលចំណូលហើយការជួញដូរទីចិត្តទីឆ្ងាយទៀតសោតងាយមានចំនួនថែមទៀតកាលឡើងគួរយកភាពខន្តីដាក់ក្នុងខ្លួនឲ្យបានច្រើនទៅប្រសើររីបញ្ហាសេចក្តីស្នេហ៍ប្រុសស្រីកំឡោះក្រមុំកុំចង់ទុំមុនស្រគៀលប្រយ័ត្នកើតរឿងធំគ្មាននរណាជួយស្រោចស្រង់ទៅរួចបាទចំពោះលោកអ្នកដែលកើតនៅក្នុងឆ្នាំមមីរិស័យនៅក្នុងថ្ងៃនេះគឺឡើងខ្ពស់ត្រដែតនៅក្នុងថ្ងៃនេះដួងរិស័យរបស់លោកអ្នកនៅតែខ្ពស់ត្រដែតទេហើយដូច្នេះហើយផ្ដល់ផលល្អសម្រាប់ការសម្រេចចិត្តរឿងប្រកាសនិងរឿងការបណ្ណាទុនអ្វីមួយផងសម្រាប់លោកអ្នកប្រកបមុខរបររកស៊ីជួញដូរកំពុងមានភាពកាកប់គួរសមហើយជាការល្អក្នុងការផ្លាស់ប្ដូរមុខរបរឬបើធ្វើជំនួយទុយធំបំផុត
ការធ្វើដំណើរទីចិត្តទីឆ្ងាយជួបភាពសុខដុមនិងភាពផ្សេងផ្សានដោយសមមួយដងរីបញ្ហាសម្ព័ន្ធស្នេហ៍ប្រុសស្រីកំឡោះក្រមុំមានការរីកលូតលាស់ទៅមុខនិងកំពុងផ្អែមល្ហែមចំពោះគ្នាប្រពៃបាត់ចំពោះលោកអ្នកដែលកើតនៅក្នុងឆ្នាំមមេរិស័យនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែតនៅក្នុងថ្ងៃនេះដួងរិស័យរបស់លោកអ្នកនៅតែខ្ពស់ត្រដែតទេដូច្នេះហើយផ្ដល់ផលល្អសម្រាប់ការសម្រេចចិត្តរឿងប្រកាសនៅរឿងការមនៈទុនអ្វីមួយផងសម្រាប់លោកអ្នកប្រកបមុខរបររកស៊ីជួញដូរកំពុងមានភាពកាកប់គួរសមហើយជាកាសល្អក្នុងការផ្លាស់ប្ដូរមុខរបរឬបើធ្វើចំនួនទុយធំបំផុតការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខផ្សេងផ្សាននៃសំមួយដងឬបញ្ហាសម្ព័ន្ធស្នេហ៍ប្រុសស្រីកំឡោះក្រមុំមានការរីកលូតលាស់ទៅមុខនិងកំពុងផ្អែមល្ហែមចំពោះគ្នាប្រពៃបាត់ចំពោះលោកអ្នកដែលកើតនៅក្នុងឆ្នាំវោកទេណារិស័យនៅក្នុងថ្ងៃនេះគឺស្រុតចុះនៅក្នុងថ្ងៃនេះលោកអ្នកធ្វើអ្វីមួយគឺងាយទទួលរងផលប៉ះទង្គិចនិងកើតនៅបញ្ហាល្អកកជាមួយអ្នកដទៃណាក៏បីប្រយ័ត្នប្រយែងចំពោះលោកអ្នកប្រកបមុខរបររកស៊ីជួញដូរពេលនេះមានការប្រែប្រួលប្ដូរផ្លាស់ឥតជប់ឈរហើយក្នុងថ្ងៃនេះមានការដាំក្បាលចុះខ្លាំងដូច្នេះត្រូវប្រយ័ត្នប្រយែងពាក្យសម្ដីបន្តិចទើបអាចជៀសផុតអំពីចំនួនវិវាទទាំងពុំទៅរួចចំណែកលោកអ្នកប្រកបការងាររាជការក្រុមហ៊ុនឯកជនក្តីមានភាពប្រទាំងផ្ទើច្រើនព្រោះសម្បូរក្រុមនោះចាំចាប់កំហុសនិងព្យាបាទយាយីក៏មានច្រើនរីបញ្ហាគូក្រងប្រពន្ធគូស្នេហ៍ប្រុសស្រីកំឡោះក្រមុំពោះម៉ៃក្តីកុំសូវយកគ្រឿងចាស់មកនិយាយច្រើនចំដែលប្រយ័ត្នកើតនៅចំនួនវិវាទនៅក្បែរគ្នាមិនកើតបានបន្តមកទៀតជុំដល់លោកអ្នកដែលកើតនៅក្នុងឆ្នាំរការិស័យនៅក្នុងថ្ងៃនេះគឺស្រុតចុះនៅក្នុងថ្ងៃនេះលោកអ្នកធ្វើអ្វីមួយមិនត្រូវយករឿងសំខាន់ធ្វើច្រើនពេកឡើយពីព្រោះថាផលប៉ះពាល់នៅពេលក្រោយនោះឃើញថាមានច្រើនចំពោះមុខណាសម្រាប់លោកអ្នកប្រកបមុខរបររកស៊ីជួញដូរមានការរីកលូតលាស់ទៅមុខគួរសមតែយ៉ាងណាលោកអ្នកក៏បីមានការប្រយ័ត្នប្រយែងចំពោះការឲ្យអតិថិជនជំពាក់ប្រកាសបន្តិចព្រោះងាយទទួលរងការបោកប្រាស់ណាផងការធ្វើដំណើរទីចិត្តទីឆ្ងាយជួបនៅបញ្ហាប្រទាំងផ្ទើក៏បីមានរឿងរ៉ាវយាយីច្រើនរាបញ្ហាសក្តីស្នេហ៍ប្រុសស្រីកំឡោះក្រមុំងាយមានភាពផ្អែមល្ហែមហើយក៏មានការទាស់ទែងគ្នាផងដែរបាទចំពោះលោកអ្នកដែលកើតនៅក្នុងឆ្នាំចរិស័យនៅក្នុងថ្ងៃនេះល្អជាមធ្យមបាទនៅក្នុងថ្ងៃនេះដំណើរជីវិតស្ត្រីគឺល្អប្រសើរប្រពៃណាស់ហើយធ្វើអ្វីឃើញថាមានការជឿនលឿននិងមានភាពសុខដុមគួរសមការរស់នៅរបស់លោកអ្នកក៏បីមានការបើកចិត្តឲ្យទលាយហើយមិនត្រូវយកបញ្ហាអ្នកដទៃទុកក្នុងខ្លួនច្រើនឡើយនាំតែកើតរឿងរ៉ាវសៅហ្មងតែប៉ុណ្ណោះសម្រាប់លោកអ្នកបកមុខរបររកស៊ីជួញដូរជួបលើផលលំបាកច្រើនព្រោះតែផលចំណូលរកបានភាពតានតឹងនិងភាគច្រើនលៀបហេងធំច្រើនមកហួសជានិច្ចរីបញ្ហាស្នេហ៍ប្រុសស្រីកំឡោះក្រមុំមានបញ្ហាអ្វីមួយបើលោកអ្នកមិនចេះដោះស្រាយទេនោះបញ្ហារកម្មរកោពិតជាកើតមានឡើងជាមិនខានឡើយចំពោះលោកអ្នកដែលកើតនៅក្នុងឆ្នាំកុលរិស័យនៅក្នុងថ្ងៃនេះគឺឡើងខ្ពស់ត្រដែតនៅក្នុងថ្ងៃនេះដួងរិស័យរបស់លោកអ្នកនៅតែខ្ពស់ប្រសើរត្រដែតទេម្ល៉េះហើយទោះបីលោកអ្នកធ្វើអ្វីមួយឃើញថាមានការជឿនលឿននិងហុចផលមកវិញគ្រាន់តែទីកក់ក្ដៅផ្លូវចិត្តនៅក្នុងខែនេះទោះបីដួងរិស័យស្ថិតនៅលើដំណើរជីវិតរដប់ดิសាដួងរិស័យសិលចុះពិតមែនប៉ុន្តែនៅក្នុងថ្ងៃល្អបើលោកអ្នកខិតខំពុះពៀកិច្ចការងារនោះឃើញថាតែងតែដំណើរការទៅមុខជានិច្ចសម្រាប់លោកអ្នកប្រកបមុខរបររកស៊ីជួញដូរក្នុងថ្ងៃនេះវិញទោះបីលោកអ្នកជួញដូរទីចិត្តទីឆ្ងាយមិនថាផ្លូវគោកផ្លូវទឹកក្តីតែហុចផ្លែផ្កាមកវិញគ្រាន់ជាទីកក់ក្ដៅផងរីបញ្ហាសម្ព័ន្ធស្នេហ៍ប្រុសស្រីកំឡោះក្រមុំក៏មានចិត្តរេព្រោះតែឃើញអ្នកថ្មីនាំនៅរឿងរ៉ាវសោកការនៅពេលក្រោយបាទអរគុណដល់ប្រិមិត្តពុកម៉ែបងប្អូនទស្សនិកជនថ្មីក្តីចាស់ក្តីទេណាដែលកំពុងតាមដានស្ដាប់និងគាំទ្រនៅនីតិហោរាសាស្ត្រជាមួយយើងខ្ញុំហើយក៏សូមជូនពរឲ្យពុកម៉ែបងប្អូនរកស៊ីវិបានប្រកបកិច្ចការងារអ្វីមួយសូមឲ្យបានជោគជ័យនិងសុខសុវត្ថិភាពក្នុងការធ្វើដំណើរនិងអាយុយឺនយូរនិងទទួលបានពរជ័យទាំងអស់គ្នាហើយសូមកុំភ្លេចចុចពាក្យ Subscribe និងរូបកណ្ដឹងទេណាពណ៌ក្រហមខាងក្រោមវីដេអូដើម្បីទទួលបាននៅហោរាសាស្ត្រនិងការទូទាយជាមួយខ្ញុំបាទជារៀងរាល់ថ្ងៃបើស្រឡាញ់និងពេញចិត្តអាចចុច like និងចុច share ទេណារាល់ការរិះគន់និងមតិផ្សេងចឹងសូមពុកម៉ែបងប្អូនបន្តការតាមដានស្ដាប់នៅហោរាសាស្ត្រជាមួយខ្ញុំបាទជារៀងរាល់ថ្ងៃអំពីហោរាសាស្ត្រនិងក្បួនផ្សេងលោកអ្នកនឹងអាចវាយនៅក្នុង YouTube វាយពាក្យថា MCVU គឺជាឈ្មោះ Channel របស់ខ្ញុំបាទនឹងឃើញមាន logo ពណ៌លឿងមួយនេះហើយគឺជាក្បួនទូទាយនៅហោរាសាស្ត្រចឹងខ្ញុំបាទសូមអរគុណសូមគោរពលា